កូនឯងនេះធ្វើអ្វីក៏ដោយត្រូវតែស៊ូសរសេរឲ្យច្បាស់អ្នកណាក៏អស់ចិត្តដែរ ហេតុកៅហ្វុងឯងមិនដឹងទេសិនជីហឺម្នាក់នោះធ្វើចំនួនជាមួយអ្នកប្រមាញ់ភ្នំហើយជាមួយអ្នកភូមិខាងក្រោយភ្នំគឺរត់ផ្សារជាមួយគ្នាស្ទើររាល់ថ្ងៃអ្នកទាំងពីរក៏ចេញចូលគ្នាតើជាសភាពបែបណាពិតឬក្លែងអ្នកប្រមាញ់ហើយមិនបាននិយាយថាគាត់ជាមនុស្សដែលមានជោគវាសនាខ្លាំងទេពិតមែនហើយគាត់ម្នាក់ជាមនុស្សមានជោគវាសនាខ្លាំងគាត់ម្នាក់ជាមនុស្សដែលមានជោគវាសនាខ្លាំងអ្នកទាំងពីរមកនៅជាមួយគ្នាក៏មិនដឹងថាអ្នកណាជាអ្នកដាក់បណ្ដាសាអ្នកណាដែរអត់មានសភាពធម្មតាទេជីហឺហើយខ្ញុំប្រាប់អ្នកទៅនៅក្នុងភូមិរបស់អ្នកមានគេនៅខាងក្រៅនិយាយថាអ្នកនឹងបងប្រុសភីនិយាយស្ដីមិនសូវសមទេនិយាយអីថាអ្នកទាំងពីរមិនច្បាស់លាស់ជួយប្តីគេបានលុយខ្ញុំនឹងបងប្រុសភីធ្វើជំនួញមានលិខិតកណេឲ្យច្បាស់លាស់ឃុំឈីងហឺមានសាក្សីផ្សារក៏មានសាក្សីដែរអ្នកស្អាតស្អំគឺស្អាតស្អំបរិភោគអាហារហើយនឹងដឹងថារសជាតិពិតឬក្លែងក្លាយពាក្យចាមអារាមមិនអាចបិទមាត់មនុស្សបានទេហើយក៏មិនអាចរារាំងជើងមនុស្សបានដែរបងប្រុសភីខាងនោះអ្នកមិនទៅនិយាយទេគាត់ដឹងហើយមានការអីគ្មានអីទេមុខមាត់មិនល្អទេសម្ដីទាំងនោះនៅតាមភូមិមិនល្អសម្រាប់គេឈ្មោះអ្នកទេក៏មិនល្អសម្រាប់អ្នកដែរខ្ញុំមិនអីទេខ្ញុំក៏មិនអីដែរប៉ុន្តែត្រចៀកអ្នកឡើងក្រហមជាអីទៅលីចឹងចៃដន្យជួបអ្នករឿងខ្ញុំនិងបងប្រុសភីរួមគ្នាធ្វើជំនួញម្ហូបអាហារអ្នកដឹងហើយមែនទេវាហើយធ្វើបានល្អណាស់មានលិខិតកណេឲ្យច្បាស់លាស់ម្ដាយមីងវាងជាជំនួយការរបស់យើងក៏មានលិខិតដែរមានគេនិយាយដើមនៅតាមភូមិខ្ញុំមិនចង់ឲ្យពាក្យសម្ដីទាំងនេះលេចទៅខាងក្រៅទេថ្ងៃនេះខ្ញុំនិយាយឲ្យច្បាស់នៅចំពោះមុខលីចឹងនិងអ្នកទាំងអស់គ្នាខ្ញុំដឹងហើយលិខិតគ្រប់គ្រាន់ត្រូវតាមច្បាប់ដំបូលទប់លែងចប់ហើយត្រូវជួសជុលឡើងវិញខ្ញុំថ្លៃសម្ភារៈខ្ញុំចេញអ្នកជួយចេញកម្លាំងអេនេះគឺត្រូវជួសជុលដំបូលអ្នកប្រមាញ់ភីឡើងទៅគាត់ពូកែណាស់ប្អូនភីខាងនេះស្មៅប្រក់ដំបូលថ្មីមកដល់ហើយជីហឺផ្ទះនេះរៀបចំហើយតើអ្នកពិតជាចង់រស់នៅទីនេះមែនឬរស់នៅបន្តហើយក៏ត្រូវសង់ផ្ទះថ្មីដែររឹងមាំហើយរដូវរងាឆ្នាំនេះមិនលិចទឹកទេអរគុណអ្នក